បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាទីបំផុតអ៊ឹមជីវ៉ាហេងឡុងនិងចន់ច័ន្ទលក្ខិណាបានសម្រួលគ្នាបញ្ចប់ការយល់ច្រឡំគ្នាដោយសន្តិវិធីចាប់ពីថ្ងៃនេះតទៅហើយបាទមុននឹងចូលដល់ក្រុមសាននៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីកាលពីពេលថ្មីថ្មីនេះលោកអ៊ឹមជីវ៉ាស្នើឲ្យអ្នកនាងចន់ច័ន្ទលក្ខិណានិងលោកហេងឡុងបកស្រាយរឿងថវិកាដែលបានពីសប្បុរសជនជួយរៀងរាល់ឆ្នាំការហែកហួររបស់លោកអ៊ឹមជីវ៉ាធ្វើឲ្យលោកហេងឡុងប្រកាសថាលោកកំពុងឲ្យមេធាវីសិក្សាផ្លូវច្បាប់ចំពោះលោកអ៊ឹមជីវ៉ាប៉ុន្តែបន្ទាប់ពីមានការប្តឹងផ្តល់គ្នាទៅមកមុននេះលោកអ៊ឹមជីវ៉ាក៏ប្រកាសថាភាគីទាំងសងខាងដោះស្រាយតាមសន្តិវិធីបញ្ចប់ការយល់ច្រឡំគ្នាឈប់តបតគ្នាត្រូវចេះយោគយល់គ្នាចេះសាមគ្គីគ្នាចាប់ពីថ្ងៃនេះតទៅដោយលោកអ៊ឹមជីវ៉ាបានសរសេររៀបរាប់ថាខ្ញុំបាទអ៊ឹមជីវ៉ាសូមជម្រាបជូនសាធារណជននិងបងប្អូនអ្នកសារព័ត៌មានមេត្តាជ្រាបថាក្រោយពីបានជួបជជែកគ្នារវាងខ្ញុំបាទមេធាវីនិងភិក្ខីលោកហេងឡុងក្នុងស្មារតីជាគ្រូសាសិល្បៈភិក្ខីទាំងអស់បានសម្រេចបញ្ចប់ការយល់ច្រឡំគ្នានាពេលកន្លងមកដោយសន្តិវិធីក្នុងន័យនេះផងដែរខ្ញុំបាទសូមធ្វើបំភ្លឺតាក់ទងនឹងការយល់ច្រឡំគ្នានាពេលកន្លងមកដូចខាងក្រោមទី1កាលពីថ្ងៃទី15ខែ11ឆ្នាំ2019ខ្ញុំបាទប្រកាសលាឈប់ពីសមាគមសិល្បៈដោយភ្ជាប់ជាមួយការស្នុំបាទសំទុះសុំឲ្យមានបំភ្លឺចំនួន9ចំណុចតាក់ទងនឹងការងាររបស់សមាគមតាមរយៈគណនី Facebook របស់ខ្ញុំបាទដែលខ្លឹមសារខ្ញុំបាទបានផុសធ្វើឲ្យមានការយល់ច្រឡំពីសំណាក់បងហេងឡុងនិងអ្នកបងចន់ច័ន្ទលក្ខិណាថាជាការបរិហារគេការប្រមាថនិងការគំរាមកំហែងហែកគេទៅវិញដែលធ្វើឲ្យប៉ះពាល់អារម្មណ៍របស់ពួកគាត់ដែលជាបុគ្គលស្អាតស្អំនិងខិតខំដើម្បីសិល្បៈនាពេលកន្លងមកទី2ខ្ញុំបានយល់ច្បាស់ថាសកម្មភាពបណ្ដឹងរបស់បងហេងឡុងនិងអ្នកបងចន់ច័ន្ទលក្ខិណាគឺជាសកម្មភាពប្រកបដោយសីលធម៌ដោយមិនមានចេតនាអាក្រក់ណាមួយមកលើរូបខ្ញុំឡើយផ្ទុយទៅវិញវាជាសិទ្ធិស្របច្បាប់របស់ពួកគាត់ដែលត្រូវតែធ្វើយ៉ាងចាំបាច់ការពារភាពស្អាតស្អំភាពចាស់ទុំនិងកិត្តិយសរបស់សមាគមហើយខ្ញុំបាទក៏មិនមានការអាក់អន់ស្រពន់ចិត្តអ្វីតាក់ទងនឹងសកម្មភាពរបស់ពួកគាត់ឡើយដោយខ្ញុំបាទបានយល់ច្បាស់ពីសិទ្ធិរបស់ពួកគាត់ក្នុងនាមខ្ញុំបាទជាបញ្ញវន្តម្នាក់ដែលបានបញ្ចប់ការសិក្សាបរិញ្ញាបត្រច្បាប់ផ្ទុយទៅវិញខ្ញុំបាទយល់ឃើញថាវាគឺជាសេចក្តីថ្លៃថ្នូរមួយដែលអ្នកសិល្បៈមិនឆ្លុះហែកហួរគ្នាតាមបណ្ដាញសង្គម Facebook ទី3មកទោះបីជាខ្ញុំបានលាឈប់ពីសមាគមសិល្បៈហើយក្តីប៉ុន្តែខ្ញុំនៅតែស្រឡាញ់រាប់អានបងហ៊ីងឡុងនិងអ្នកបងចន់ច័ន្ទលក្ខិណាដោយស្មារតីជាគ្រួសារអ្នកសិល្បៈតែមួយនិងក៏សូមថ្លែងអំណរគុណដល់អ្នកម្ដាយហ៊ុនស៊ីណាតដែលជាអ្នកម្ដាយដែលមានព្រមវិហារធម៌ដែលបានឲ្យកូនសម្រុះសម្រួលគ្នាជប់តបតគ្នាត្រូវចេះយោគយល់គ្នាចេះសាមគ្គីគ្នាចាប់ពីថ្ងៃនេះតទៅរស់ក្នុងដំបូលសន្តិភាពតែមួយបាទអត្ថបទព័ត៌មានដែលខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា